ចាប់ប្រិមត្រូវតាសនិកជនជាទីគោរពនិងជាទីមេត្រីស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានបើកវគ្គបំពន់លំហាត់ចាប់និងបង្ក្រាបបទល្មើសចរាចរណ៍ផ្លូវគោកនេះនាយរងការិយាល័យចំនួន45រូបបានទទួលការសិក្សានិងវឹកហាត់ផ្ទាល់អំពីក្បាច់គុណរបៀបឃាត់និងការចាប់ពីរបៀបវេរៈនៃច្បាប់ចរាចរណ៍ផ្លូវគោកនិងច្បាប់ប្រមទ័នងាយស្រួលនៅក្នុងការត្រួតពិនិត្យអាវុធជាតិទូនៅតាមដងផ្លូវនានានៅក្នុងទឹកដីមូលដ្ឋានខេត្តកណ្ដាលរយៈពេល2ថ្ងៃចាប់គិតចាប់ពីថ្ងៃទី19ដល់ថ្ងៃទី20ខែតុលាឆ្នាំ2017នៅសាលប្រជុំនៅទីលាននៅក្នុងស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដែលមានការចង្អុលបង្ហាញពីអាដាមហឹមយ៉ាត់អគ្គស្នងការរងនគរបាលជាតិដែលបានធ្វើឲ្យលោកឧត្តមសេនីយ៍ត្រីចាវ៉ែនសរិនស្នងការរងទទួលបន្ទុកចរាចរណ៍និងចាស់ស្ដាប់ធ្នាប់នៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលលោកឧត្តមសេនីយ៍ត្រីចាវ៉ែនសរិនចាក់កំបានឲ្យដឹកថានាយនាយរងការិយាល័យចំនួន45រូបដែលត្រូវបានទទួលការសិក្សានិងវឹកហាត់ផ្ទាល់អំពីក្បាច់គុណអំពីរបៀបឃាត់និងការចាប់អំពីរបៀបវេរៈនៃច្បាប់ចរាចរណ៍ផ្លូវគោកនិងច្បាប់ប្រមទ័នងាយស្រួលនៅក្នុងការត្រួតពិនិត្យអាវុធជាតិផ្ទុះទៅតាមដងផ្លូវនានានៅក្នុងទឹកដីមូលដ្ឋានខេត្តកណ្ដាលលោកឆេងសំអឿនចានីការិយាល័យចរាចរណ៍ផ្លូវគោកនៅស្នងការដ្ឋាននគរបាលខេត្តកណ្ដាលក៏បានបញ្ជាក់ថាការវឹកហាត់ពីរបៀបច្បាប់ប្រមទ័ននៃច្បាប់ចរាចរណ៍រយៈពេល2ថ្ងៃនេះចាប់ផ្ដើមចេញពីការចង្អុលបង្ហាញរបស់ចាឧត្តមស្នងការឲ្យចម្រើនបានដាក់បញ្ជាយ៉ាងម៉ឺងម៉ាត់ចំពោះចាចរាចរណ៍ទៅលើច្បាប់ដើម្បីបម្រើជូនបងប្អូនដែលជាកត្តាចាំបាច់របស់នគរបាលជាតិដូច្នេះសូមបងប្អូនត្រូវតែយកចិត្តទុកដាក់ទៅលើការក្រេបជញ្ជក់ជំនាញដែលគ្រូចាបង្គោលបានខិតខំបង្រៀនទៅដល់យើងទាំងអស់គ្នាចាសម្រាប់ដកនៅក្នុងការទុកចិត្តនៅក្នុងចិត្តដើម្បីយកចំណេះដឹងទៅបម្រើជាតិមាតុភូមិនៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកក៏បានបញ្ជាក់ថានៅក្នុងការពកខាត់នេះគឺបានដកស្រង់ចេញពីមេត្រាចាប់ពី60ដល់មេត្រាទី75ជាឧទាហរណ៍ចំនួន3ចំណុចដែលពាក់ព័ន្ធដូចជាលំហាត់កងជួរនិងចាប់បញ្ជាចរាចរណ៍លំហាត់ចាប់និងការបង្ក្រាបចំពោះជនសង្ស័យជាដើម។